ប្រធានាធិបតីអ៊ីរ៉ង់បាននិយាយថាអ៊ីរ៉ង់មិនចង់ធ្វើសង្គ្រាមជាមួយអ៊ីស្រាអែលនោះទេប៉ុន្តែយើងនឹងការការពារសិទ្ធិរបស់ប្រជាជាតិក្នុងប្រទេសរបស់យើងគាត់បាននិយាយថាអ៊ីស្រាអែលបានបើកការវាយប្រហារតាមផ្លូវអាកាសលើទីតាំងយោធានៅក្នុងទឹកដីអ៊ីរ៉ង់និងបានប្រមានផងដែរថានឹងធ្វើការសងសឹកការតែធ្ងន់ធ្ងរជាងនេះប្រសិនបើអ៊ីរ៉ង់ហ៊ានបាញ់តបដី ប្រធានាធិបតីអ៊ីរ៉ង់លោកមាស៊ូតផេសេសគីននៅថ្ងៃអាទិត្យទី27ខែតុលាបាននិយាយថាអ៊ីរ៉ង់បន្តចង់ធ្វើសង្គ្រាមជាមួយអ៊ីស្រាអែលនោះទេប៉ុន្តែបានត្រៀមលក្ខណៈជាស្រេចដើម្បីຈັດវិធីនៃការឆ្លើយតបឱ្យបានសមស្របទៅនឹងការបៀតប្រហាររបស់អ៊ីស្រាអែលកលពីចុងសប្តាហ៍កន្លងទៅនេះលើទីតាំងយោធារបស់អ៊ីរ៉ង់នេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ថ្លែងទៅកាន់កិច្ចប្រជុំគណៈរដ្ឋមន្ត្រីលោកផេសេសគីនបានគូបញ្ជាក់ថាយើងមិនចង់ធ្វើ ស្ង្រ្គាមល័យប៉ុន្តែយើងនឹងការពារសិទ្ធិរបស់ប្រជាជាតិក្នុងប្រទេសរបស់យើងលោកបន្តថាមថាអ៊ីរ៉ង់នឹងធ្វើការឆ្លើយតបយ៉ាងសមស្របមួយទៅនឹងការឈ្លានពានរបស់របបហ្សៃអូនីសក៏បញ្ជាក់ថាកាលពីថ្ងៃសៅរ៍ចុងសប្តាហ៍កន្លងទៅអ៊ីស្រាអែលបានបើកការវិប្រហារតាមផ្លូវអាកាសលើទីតាំងយោធានៅលើទឹកដីអ៊ីរ៉ង់ជាការសង្កត់ទៅនឹងការវិប្រហាររបស់អ៊ីរ៉ង់លើអ៊ីស្រាអែលកាលពីថ្ងៃទី1ខែតុលាក្រោយការសង្គ្រឹកនេះដែលបានបំផ្លិចជីវិតទីហ៊ានអ៊ីរ៉ង់4នាក់អ៊ីស្រាអែលក៏ បានព្រមមានផងដែលថាខ្លួននឹងសងសឹកกันតែធ្ងន់ធ្ងរជាងនេះប្រសិនបើអ៊ីរ៉ង់ហ៊ានបាញ់តដៃ